ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើនំជ័យចំហុយដែលមានរសជាតិឈ្ងុយឆ្ងាញ់ចាសាច់វាទន់ល្មើចាមុននឹងមើលពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំដាក់មួយផងដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំជាបន្តចាមុននឹងឥឡូវយើងមកមើលសាច់នំយើងសិនចាពិតជាទំនើបមែនតើគាត់nakគួរចង់ញ៉ាំដែរចាតើឥឡូវខ្ញុំខាត់ពេលយូរយើងមកមើលពីរបៀបធ្វើគ្រឿងផ្សំទាំងអស់ឆៅមួយកំប៉ុងពងមាន់ចំនួន2គ្រាប់ស្ករសចំនួន3ខាំចេកចំនួន6ផ្លែសារចេកខ្ញុំទូអញ្ចឹងវាខ្ញុំដាក់6ផ្លែអំបិលបន្តិចស្ករសនោះគឺចំនួន3ខាំប្រេងស្តែកចំនួនកន្លះកូនចានម្សៅមីចំនួន3ខាំពងមាន់2គ្រាប់ចាហើយចំពោះនេះគឺម្សៅ baking powder ចាម្សៅនេះគឺយើងដាក់ចំនួននឹង1ស្លាបព្រាកាហ្វេកន្លះចាតោះមកយើងចាប់ផ្ដើមធ្វើការក្លុកចេកយើងសិនសិនជាមុំសិនក្លុកទៅយើងអាចច្របាច់វាជាមួយនឹងស្កុតជាមួយនឹងសមក៏បានដែរតែភាសាខ្ញុំចង់ឲ្យវាមិនល្អខ្ញុំក្លុកមុំសិនក្លុកតែតើយើងក្លុកវាហើយមកទុកវាមួយឡែកសិនតែយើងចាប់ផ្ដើមធ្វើការលាយគ្រឿងយើងនឹងមកចាចំពោះយើងចាក់ម្សៅឆាចូលសិនមកចាបន្ទាប់យើងចាក់ម្សៅឆាចូលនោះមកយើងចាប់ផ្ដើមចាក់ស្ករសយើងចំនួនមួយចាននោះចាមួយចានគឺ3ខាំតោះមកយើងធ្វើការកូរវាបន្តិចមកតើយើងកូរម្សៅនិងស្ករសចូលវាល្អចាប់ផ្ដើមចាក់អំបិលយើងចាក់អំបិលយើងចាក់ចូលមកចាក់អស់មកតើយើងធ្វើការកូរវាកូរច្របល់វាឲ្យវាសព្វសាច់បានល្អតើមកយើងធ្វើការចាក់ប្រេងស្តែកយើងចំនួនកូនចានមួយកន្លះកូនចានចង្កឹះហ្នឹងមកចាយើងចាក់ចូលមកធ្វើការកូរវាច្របល់វាឲ្យសព្វសាច់មកល្អមកចាបន្ទាប់ពីយើងកូរវាសព្វសាច់មកល្អយើងធ្វើការគោះពងមាន់ចាហើយចំពោះពងមាន់យើងគោះវាដាក់ឡៃពីចានចឹងមកដើម្បីធ្វើការខាច់វាខូចចឹងយើងដាក់គោះផ្សេងណាចាបន្ទាប់ពីយើងគោះយើងធ្វើការកូរវាច្របល់វាឲ្យសព្វបែកចឹងមកយើងមកធ្វើការចាក់ចូលនឹងសាច់ម្សៅយើងមកហ្នឹងមកចាបន្ទាប់ពីយើងចាក់យើងធ្វើការកូរវាទៀតមកបន្តការកូរវាឲ្យសព្វមកល្អចាបន្ទាប់ពីវាសព្វមកល្អហើយយើងចាប់ផ្ដើមចាក់ទៅដល់គោឆៅយើងមួយកំប៉ុងចូលមកដើម្បីយើងងាយស្រួលក្នុងការកូរផងដែរតែកូរវាសព្វមកតើយើងចាក់ម្សៅ baking powder យើងហ្នឹងហើយធ្វើការកូរវាច្របល់ឲ្យវាសព្វសាច់ម្សៅបានល្អចាតើយើងចាក់ baking យើងផ្ដើមដាក់ចេកដែលយើងបានកិនមកនោះយើងដាក់ចូលមកយើងបន្តធ្វើការកូរវាឲ្យវាសព្វបានល្អចាយើងកូរសាច់ចេកសាច់ម្សៅវាចូលសព្វគ្នាបានល្អមកកុំឲ្យវាដុំចាយើងកូរវាចាកូរបែបហ្នឹងមកចាបន្តមកយើងចាប់ផ្ដើមធ្វើការដួសវាចាហើយចំពោះចានហ្នឹងគឺយើងលាបប្រេងស្តែកផងដែរចាគាត់ថាបើយើងអត់លាបប្រេងស្តែកទេសាច់នំយើងពេលវាឆ្អិនទៅវាជាប់នឹងចានចឹងយើងធ្វើការលាបចឹងទៅដើម្បីកុំឲ្យវាជាប់នឹងចានចាហើយចំពោះការដួសចឹងណាយើងដួសកុំឲ្យពេញពេកកាលណាពេញពេកពេលនំឆ្អិនទៅវាហេកធំចាយើងដាក់ប៉ុណ្ណឹងមកចាឥឡូវសាច់នំយើងចាប់ផ្ដើមដាក់ចំហុយហើយចាហើយនំយើងហ្នឹងគឺជិតឆ្អិនផងដែរសារនឹងខ្ញុំភ្លេចថតពេលដាក់ចំហុយចាឥឡូវនំយើងបានឆ្អិនហើយចាឆ្អិនគឺដោយសារយើងយកลูกគិញស្នាមខ្ញុំដាក់យើងចុចទៅឈើចាក់ថ្មីយើងមកចុចមើលនំមកបើសិនជាវាជាប់គឺវាអត់តន់ឆ្អិនទេតែបើវាមិនជាប់គឺវាឆ្អិនហើយចាឥឡូវនំជ័យចំហុយយើងបានរួចរាល់ហើយចាពិតជាទំនើបមែនតើចាជាចុងក្រោយនេះសូមអរគុណសម្រាប់ការតាមដានទស្សនានៅ channel របស់ខ្ញុំសូមកុំភ្លេចជួយចុច like និង subscribe channel ของខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបន្តចាបើសិនជាមានសំណួរឬក៏ចម្ងល់អីអាច comment សួរខាងក្រោមបានចាជាចុងក្រោយសូមអរគុណសូមជម្រាបលា